I'm fine for now. Ah. Buddha rahato sama sambuddha sanamo. Tassa bhagavato arahato sama sambuddha sanamo. Tassa bhagavato rahato sama sambuddha sanamo. Đó, đây. Tâm đi nó nói nhiều. Là Kamanyata là cô Kaya Kamanyata xong qua lệnh mà rồi mua ấy để riêng sai mua sai phí Chân cài vậy Kaya Kamanyata chắc là Kamanyata cài vậy pasati cài lâu ta chắc là hộ ta chật hỏi tàu chật tạ lâu ta cài vậy mụ tu ta chật tạ mụ tu ta cài vậy cầm mày ta chật tạ cầm mày ta mẹ này nhóm phần linh san hồ ok cảm ơn nhà ta cái vậy cho lại cảm ơn nhà ta lấy nhôm mà nhưng xì lại là ở thời đi ăn ăn đúng Sao lục rồi? À, sai mũi sai pì Kaya Kamanyata Chatta Kamanyata Vachanatha Kamya ni Sathu Kamanyang Prai Tha Sathu Risa Phe Vya Prasa Rang Mom Kamya ni Khnong Kam Tiang Lai Mien Tien Chet Đam Kamanyang Chmua Tha Kamanh សភាវៈគួរដល់កម្មទាំងឡាយមានទានជាដើមកម្មញ្ញៈសភាវៈកម្មញ្ញៈថាប្រែថាភាវៈឬហេតុកើតកម្មញ្ញៈសនៃសភាវៈគួរដល់កម្មកម្មញ្ញៈតាឈ្មោះថាកម្មញ្ញៈតាកាយសកម្មញ្ញតាឃើញមកអកាយៈសកម្មញ្ញតាកាយៈកម្មញ្ញតាប្រែថាកម្មញ្ញតាឬសភាវៈគួរដល់កម្មកាយៈសៈនៃប្រជុំចិត្តសៈកាយៈកម្មញ្ញតាឈ្មោះថាកាយៈកម្មញ្ញតាចិត្តសៈកម្មញ្ញតាចិត្តកម្មញ្ញតាប្រែថាកម្មញ្ញតាឬសភាវៈគួរដល់កម្មចិត្តសៈនៃប្រជុំចិត្តចិត្តកម្មញ្ញតាឈ្មោះថាចិត្តកម្មញ្ញតាកម្មញ្ញតាចិត្តកម្មញ្ញ
นิน้ำมนต์เนรสาสัมปัตเตปัจจปัฏนากายะจตะปตทานากัมมันกัมมัชฌะชันเตปะปัจจนิกากัมมัญญาตาแต่งหลายเมียนกาแยงในเพียบมันซ้อมกัวคือตรอมมันบานในขนมกัดกางเงียในประจมเจตสักหนึ่งเจ็ดเอาสงบเจียลักษณะเมียนกาจอนฉลีในสเพียแวะនៅភាវៈនៃកិរិយាមិនសមគួរគឺទ្រាំមិនបានជាតួនាទីមានអាការៈប្រកបលោកគ្រូសូមអូសឡើងតិចខ្ញុំមើលសៀវភៅអត់ទាន់ពីណាជាអោះលោកគ្រូគោលមកទេលោកគ្រូអមានអាការៈប្រកបឡើងដល់បញ្ញានៃយោគាវិចរថាជាធម៌ដែលអាចកាន់យកនៅអារម្មណ៍យ៉ាងពេញលេញអមកពីខ្ញុំអានតាម screen លោកគ្រូហើយអូអត់តខ្ញុំមើលសៀវភៅរហូតសៀវភៅអត់តខ្ញុំសូមអានម្ដងទៀតកម្មញ្ញតាឬកម្មញ្ញតាទាំងឡាយកាយចិត្តអកម្មញ្ញតាសសមលក្ខណាមានការញាំងនៅភាពមិនសមគួរគឺទ្រាំមិនបានក្នុងកិច្ចការងារនៃប្រជុំចិត្តសកនឹងចិត្តឲ្យស្ងប់ជាលក្ខណៈតសានំមន្តៈអ្នករក្សាមានការជន់ឈ្លីនៅភាវៈនៃកិរិយាមិនសមគួរគឺទ្រាំមិនបានជាតួនាទីសម្បត្តិបច្ចុប្បន្នណាមានអាការៈប្រកបឡើងដល់បញ្ញារបស់យោគាវិចរថាជាធម៌ដែលអាចកាន់យកនៅអារម្មណ៍ទាំងយ៉ាងពេញលេញកាយចិត្តបតតថាណាមានកាយនិងចិត្តជាហេតុចិត្តកាមញ្ញឆន្ទៈបច្ចនិកាជាបដិបក្ខធម៌ជាបដិបក្ខធម៌នៃនិវរណធម៌ទាំងឡាយមានកម្មញ្ញៈមានកាមឆន្ទៈជាដើមលក្ខណៈរក្សៈកម្មញ្ញតាឬកម្មញ្ញតាទាំងឡាយកាយចិត្តអកម្មញ្ញតាសមលក្ខណៈមានការញាំងនៅភាពមិនសមគួរគឺទ្រាំមិនបានក្នុងកិច្ចការងារនៃប្រជុំចិត្តសកនឹងចិត្តឲ្យស្គប់ជាលក្ខណៈតសាណំមន្តៈអ្នករក្សាមានការជន់ឈ្លីនៅភាវៈនៃកិរិយាមិនសមគួរគឺទ្រាំមិនបានជាតួនាទីអកុសលចិត្តចតអកុសលចិត្តតបាទទាំងឡាយដែលប្រកបដោយនិវរណធម៌ដ៏សេសពីថេណមិទ្ធៈនិងឧទ្ធចៈដោយតែបានសម្ដែងរួចហើយនោះមិនមានការរងមមក្នុងកុសលទាំងឡាយមានទាននិងសល់ជាដើមឡើយតទៀតទេលោកគ្រូបានបានចាអរគុណលោកគ្រូអូខេពេលអានមកយល់ថាម៉េចម្នាក់នេះអូខេកអន្លែានមនេះកអត់យល់លោកគ្រូអត់យល់ហ่ะចាអូខេកន្លែងនេះវចនថានេះគេបកស្រាយពាក្យអញ្ចឹងគេប្រាប់ថាពាក្យកម្មញ្ញតានេះកម្មញ្ញមិនមកកម្មញ្ញណាចាភាសាបាលីនេះកម្មញ្ញវាមកពីកម្មៈបូកនឹងនយៈបច្ច័យតែខ្ញុំអត់បានទៅសេក្នុងនេះទេនយៈ
ន័យនេះវាផ្លាស់អន័យនេះវាមានអត្ថសាធុយល់ទេមានអត្ថសាធុសាធុនឹងប្រែថាម៉េចប្រែថារឹងមាំអញ្ចឹងរឹងមាំក្នុងកម្មទាំងឡាយហើយកម្មគេបញ្ជាក់ទៀតព្រោះវាជាសោភណៈចេតសិកកម្មនឹងមិនមែនកម្មជាអកុសលទេណារឹងមាំក្នុងកម្មជាកោនេះតែពេលវាមកពីបល័យមកពីពាក្យនេះកម្មៈបូកនឹងនយៈនេះតែជាទូទៅយើងមិនទាន់បានរៀនទៅថិតដល់មិនទាន់បានរៀនទៅថិតយើងអាចដឹងថាអានយៈនេះគេផ្លាស់ចុះផ្លាស់ឡើងទៅគឺវាតែជាញោជាញោណានេះពោះបច្ច័យរបស់ទៅថិតចុះមកអត់តែនៅរូបតារាទេអញ្ចឹងវានយៈនេះគេលុបគេវាទៅជាកម្មញ្ញៈចេះណាអញ្ចឹងគេសួរថាកម្មញ្ញៈអញ្ញៈនោះវាមានន័យថាម៉េចមានន័យថាសាធុហើយសាធុក្នុងអីគេសាធុក្នុងការងារយល់ទេសាធុក្នុងការងារការងារនោះអីគេទៀតថាការងារជាកុសលមានទានមានការធ្វើទានជាដើមណាអញ្ចឹងចេតសិកដែលនឹងឯងមានចេតសិកដែលជាមានសភាពរឹងមាំក្នុងការងារគេហៅថាកម្មញ្ញៈហើយដល់ពេលកម្មញ្ញៈហ្នឹងវាបានត្រឹមអីហ្នឹងមិញបានត្រឹមសភាវៈរឹងមាំក្នុងការងារតែឥឡូវគេថាភាពជានេះបល័យគេដាក់ថាភាពជាអីគេភាពជាសភាវៈរឹងមាំនៃការងារនោះយ៉ាងម៉េចទៅគេហៅវាថាកម្មញ្ញតាអត្តាបច្ច័យដែលចុះមកនេះនៃតានេះចុះមកនៅដដែលមានអត្ថភាវៈម្ដងមានអត្ថហេតុកើតឬខ្មែរយើងហៅភាពយល់ទេអញ្ចឹងកម្មញ្ញៈបូកនឹងតាកម្មញ្ញៈហ្នឹងអញ្ញៈហ្នឹងកន្លែងហ្នឹងវាតគ្នាអញ្ចឹងវាមានអត្ថន័យថាកម្មញ្ញសៈអត្ថន័យវានៃអញ្ចឹងភាវៈនៃឬក៏ភាពនៃតើនៅបងភាពនៃសភាវៈប្រសើររឹងមាំក្នុងការងារគេឲ្យឈ្មោះថាកម្មញ្ញតាបងទីតាយល់បាននៅកន្លែងហ្នឹងអូខេខ្ញុំសាប់ផ្សេងយល់បានណាបានលូយល់បានណានេះញោមណាផលលិនសានហួនក៏ទៅប៉ះដៃអីណាណាបាត់នឹងដល់ព្រោះមកហ្នឹស្ងតុប្ករហែលជាខ្ញុំអត់ចេះលុបវាវិញវានៅលើហ្នឹងខ្ញុំបាទមកស្តុប sharing តោះណាទាំងអត្ថន័យពាក្យនេះមកវិញចឹងហើយដល់ឥឡូវនេះគេយកពាក្យកម្មញ្ញតាយើងបានពាក្យកម្មញ្ញតាមួយចឹងយកមកផ្សំជាមួយពាក្យថាកាយសកជាកាយម្ដងកាយកម្មញ្ញតាទៀតមិញកម្មញ្ញតាប្រែថាភាវៈនេះហេតុការក៏បានភាវៈតែប៉ិតខ្ញុំគួរថែមពាក្យប្រែតនេះឲ្យមួយទៀតបានថែមអាចចេះហើយភាវៈនៃសភាវៈប្រសើររឹងមាំក្នុងការងារឈ្មោះថាកម្មញ្ញតាអញ្ចឹង
កាយសកម្មញ្ញតាម្ដងប្រែថាម៉េចប្រែកម្មញ្ញតារីសភាវៈគួរដល់ការរីអូនេះគឺប្រែយកសេចក្តីកម្មញ្ញតាគេប្រែក្រៅប្រែថាគេប្រែដោយសតថៈប្រែរីសភាវៈគួរដល់ការងារគួរដល់កម្មរីភាពនៃកិរិយារឹងមាំដល់កម្មណាដូចតែគ្នានេះរីសភាវៈគួរដល់កម្មកាយសៈនៃប្រជុំចេតសិកកាយកម្មញ្ញតាឈ្មោះថាកាយកម្មញ្ញតាចឹងកាយកម្មញ្ញតានឹងប្រែថាម៉េចសភាវៈគួរដល់កម្មនៃប្រជុំចេតសិកតោះនេះអរនេះដែរចេតសិកនឹងវាគួរដល់ការងារមានទានជាដើមនឹងគួរដល់កម្មមានទានជាដើមចិត្តសកម្មញ្ញតាចិត្តកម្មញ្ញតាកម្មញ្ញតារីសភាវៈគួរដល់កម្មចិត្តសនិវជុំចិត្តសិកចិត្តកម្មញ្ញតាឈ្មោះថាចិត្តកម្មញ្ញតាហ្នឹងតោះណាអាហ្នឹងគេហៅវចនថាវាគឺគុលពាក្យវាមកពីណាមកពីណីអញ្ចឹងទៅតោះបានណាទេញុំញុំចាលោកគ្រូគាត់លោកគ្រូគាត់អាយ iPhone Pro Max Pro 13តើណាញោមចាលោកគ្រូខ្ញុំថ្ងៃហ្នឹងអត់បានចូល iPad ខ្ញុំមកតាមខែតោះយល់ហើយលោកគ្រូដល់ចឹងឥឡូវយើងមកមើលលក្ខណៈទីចតុកៈកម្មញ្ញតាទាំងឡាយមាននេះកម្មញ្ញតាគេសេបលៃមកកម្មញ្ញតាណារាល់កម្មញ្ញតាកាយចិត្តៈគេសេរួមកាយគេអរបែកកាយចិត្តៈអកម្មញ្ញតាសមលក្ខណាគេប្រាប់ថាម៉េចកម្មញ្ញតានឹងមានការញ៉ាំងការញ៉ាំងនឹងការធ្វើឲ្យណាមានការញ៉ាំងនៅភាពមិនសមគួរអកម្មញ្ញតាគេប្រាប់ថាគឺទ្រាំមិនបានក្នុងកិច្ចការងារនៃប្រជុំចេតសិកនឹងចិត្តឲ្យស្ងប់ជាលក្ខណៈសមលក្ខណានេះសមប្រែថាស្ងប់សមកន្លែងនេះមានន័យទៅធ្វើអារឿងដែលមិនសមគួរដល់ការងារមានការធ្វើទានជាដើមនៃរបស់ចេតសិកនឹងចិត្តហ្នឹងឧទាហរណ៍ចេតសិកហ្នឹងវាអត់ចង់ធ្វើការងារទេចេតសិកជាអកុសលវាចង់ណាវាចង់ធ្វើទានណាលោភៈវាចង់ធ្វើទានណាអត់ចង់ឯងលោកគ្រូអត់ចង់វាលោភៈវាចង់អីគេវាចង់តែឱបសម្គាល់ថាជារបស់អញតែប្រពន្ធគេក៏វាសម្គាល់ថាជារបស់អញដែរយល់ទេតែពេលមកវាធ្វើការជឿបងកូលេនជឿហើយយឺហើយដូចកំសត់ហ្នឹងបងបែរធ្លាប់ដូចកស្រំឡាសញ់ត់ប្តីគេអីអ្នកដែរស្រឡាញ់ទទួលកូនក្រៃលោកគ្រូញ៉ានុងវាមិនប្តីគេមែនអត់ដឹងផងតែយើងមើលទៅយើងមានអារម្មណ៍តែចូលចិត្តអីចឹងណាយ៉ាបងធីតាជឿនេះខ្ញុំអត់ជឿណាបងធីតាជឿបងកូលេននេះចេះរយលោកឆ្លាញ់ប្តីគេនោះថ្ងៃមិនបាច់យើងឃើញអ្នកនឹងស្អាតសង្ហា
យើងមិនតាមញាយយំធ្វើរបស់ខ្លួនឯងណាលោកគ្រូបើគ្រាន់តែ crash អីវាមានណាលោកគ្រូប៉ុន្តែដល់ថ្នាក់លិចលង់អីចឹងអត់មានទេចាអប៉ុត់ណ្ទណាាន់អមលេានងលោកចិនិត្តយាយតាមអត់ទាន់មានអត់និយាយថាអត់មានទេអត់មានខុសហើយអត់ទាន់មាន not yet have pen ប៉ុណ្ណឹងអត់ទៀតបាយណាបងអើយសុភ័ក្រភ័ក្រមិនអត់ទេមិនទេចាយមើងានមានស្លាយលោកគ្រូបងបងចេញមកសាទៀតចឹងអាលោកគ្រូចឹងដល់មិនលោកគ្រូសរសេរថាមានការញ៉ាំងនៅភាពមិនសមគួរគឺទ្រាំមិនបានខ្ញុំបស្ាដាប់អត់យល់ថាភាពមិនសមគួរគឺទ្រាំមិនបានមកឃ្លាហ្នឹងខ្ញុំគិតមិនអត់យល់លោកគ្រូខ្ញុំមើលបីបួពនាក្យដមិនងសមគួរហ្នឹងគេប្រែពាក្យយល់ទេពាក្យកម្មញ្ញតាប្រែថាសមគួរដល់កម្មដល់ពាក្យអកម្មញ្ញតាប្រែថាមិនសមគួរយល់ហើយអាការមិនសមគួរហ្នឹងគេបញ្ជាក់អត្ថន័យទៀតថាគឺទ្រាំអត់បានក្នុងកិច្ចការងារនោះទ្រាំអត់បានហ្នឹងមានន័យថាម៉េចអាពាក្យមិនសមគួរហ្នឹងមានន័យថារបស់នោះវាអត់សមគួរដល់ហ្នឹងអញ្ចឹងវាទ្រាំធ្វើអាហ្នឹងអត់កើតទ្រាំធ្វើទៀនហ្នឹងអត់បានឧបមាលោភៈកើតទោសៈកើតមោហៈកើតវាមានរឿងពាក់ព័ន្ធនឹងការធ្វើទៀនកើតអញ្ចឹងគេហៅវាថាទ្រាំមិនបានយល់ទេត្រទ្រង់រួចហៅបានទេអញ្ចឹងអាទាំងអស់ហ្នឹងវាជាការមិនសមគួរដែលសមគួរហ្នឹងគឺសមគួរក្នុងកិច្ចការងារធ្វើទៀននោះជាដើមរក្សាសិលអីចឹងទៅតើណាគេចាំមកអត់ចេះបល័យយ៉ាប់មែនអកម្មកម្មញ្ញតានេះប្រែថាគួរដល់ការងារភាពគួរដល់ការងារដល់ពេលអកម្មញ្ញតាវាផ្ទុយពីកម្មញ្ញតាចឹងវាមិនគួរមានន័យថាម៉េចវាគេបញ្ជាក់ប្រាប់ថាអាពាក្យថាមិនគួរដល់ការងារខ្លាចយើងមិនយល់គឺវាទ្រាំនឹងការងារនឹងវាអត់កើតទ្រាំធ្វើរឿងនឹងវាអត់កើតយល់ទេចឹងចេតសិកដតេដូចជាលោភៈទោសៈអកុសលចេតសិកទាំងឡាយនឹងវាទ្រាំនឹងការងារជាកុសលអត់បានទេចឹងធ្វើអានឹងឲ្យស្ងប់ចុះយល់ទេយកឡើងគូតើណាកូនសិស្សតដតៃតើណាគ្រប់នេះតើណាាន់លោកគ្រូចាតាបន់ាតទាតើនណាតលោាកគ្រូន់តើណាលោកគ្រូតាន់តាន់លោកគ្រូតាន់នឹងគឺជាលក្ខណៈរបស់កម្មញ្ញាតាខ្មែរយើងគេប្រែថាគួររកកម្មយល់ទេនឹងហើយមានតួនាទីសម្រាប់ថាតួនាទីនេះអសំម្រនាេប់ះឥតឡូាវមចូលទរាៀនមើលគ្រូសោមនៈអំនេះរៀនផងគ្រូសោមនៈពីណាគេទៀតមានការជន់ជ្រីនៅភាវៈនៃកិរិយាមិនសមគួរគឺទ្រាំមិនបាននោះជាតួនាទីអញ្ចឹងតួនាទីវាសម្រាប់ធ្វើអីសម្រាប់ជន់ជ្រីនៅនេះណាយល់ទេសម្រាប់ជន់ជ្រីនៅអាភាពទ្រាំមិនបាននៃការងារហ្នឹងមានអាតែការយៈកប្រកបលឡើើងមកយកដល់ក្រមែនលោកគ្រូបាទតែយកពីអាលើមកមិញនៅលោកគ្រូបកស្រាយហ្នឹងយកដល់ក្រមវិញទៀតតែអីទៅរួចមានអាការៈប្រកាសឡើងដល់បញ្ញានៃយុគវិចរថាជាធាតុដែលអាចកាន់យកនៅអារម្មណ៍យ៉ាង
ពេញលេញមានកាយនិងចិត្តជាហេតុចិត្តអានេះពេញលេញនេះចប់ត្រឹមនេះហើយមានកាយនិងចិត្តជាហេតុចិត្តមកពាក្យនេះនេះកាយចិត្តបតតថាណាហើយជាបដិបក្ខនៃនិវរណធម៌ទាំងឡាយមានកម្មឆន្ទៈជាដើមលោកចឹងគណៈកម្មញ្ញតានឹងប្រកាសឡើងក្នុងសន្តានរបស់យើងយើងអត់មានកម្មឆន្ទៈនេះលែងចង់បានប្រប្តីគេមកធ្វើជារបស់យើងតែកម្មឆន្ទៈនឹងគេនិយាយតែរឿងប្តីមែនប្តីប្រពន្ធរឿងស្រីប្រុសនឹងមែនពាក្យកម្មឆន្ទៈមិនមែនទេអអត់ទេលោកគ្រូនិយាយជាទូទៅទាំងកាមឆន្ទៈនឹងសេចក្តីត្រេកត្រអាលក្នុងកាមនោះគឺយកតាំងពីរឿងចង់បានសម្បត្តិអីផ្សេងផ្សេងនឹងក៏យកដែរដែលរូបារម្មណ៍ទាំងឡាយប្រកបតាមផ្លូវភ្នែកផ្លូវចិត្តផ្លូវដាផ្លូវកាយនោះតែប៉ិតញោមខ្លះអ្នករៀនធម៌ខ្លះអាចអត់យល់អាចអត់យល់ក្នុងន័យថាអ៊ីចឹងឧទាហរណ៍ថាឥឡូវយើងស្រឡាញ់បុគ្គលនោះយើងហៅថាមានកាមរាគៈទៅលើបុគ្គលកបុគ្គលខអញ្ចឹងណាអញ្ចឹងអាកាមឆន្ទៈរបស់យើងណាអឺមានអ្នកធ្លាប់សួរខ្ញុំថាចុះយើងស្រឡាញ់ប្រពន្ធយើងហ្នឹងកាមឆន្ទៈអត់ទេលោកគ្រូធ្លាប់សួរខ្ញុំអាហ្នឹងគេហៅកាមរាគៈអត់គាត់គិតថាប្រពន្ធយើងហ្នឹងវាអត់អីនៅជាប់អញ្ចឹងណាតាមពិតពាក្យថាកាមឆន្ទៈហ្នឹងខ្ញុំសួរថាលើកាមឆន្ទៈកាមឆន្ទៈឬរាគៈទាំងអស់ហ្នឹងវាត្រីតាអាលនឹងវាត្រីតាអាលស្អីគេមិនត្រីតាអាលដោយវត្ថុកម្មមកវាមែនទេវាជាកិលេសកម្មអញ្ចឹងវាមានវត្ថុកម្មទីតាំងឲ្យវាកើតវាមានអីរូបារម្មណ៍សតិរម្មណ៍កន្ធារម្មណ៍រសារម្មណ៍ផលតពីរម្មណ៍មិនអញ្ចឹងអត់ទេចាលោកគ្រូបាទហើយអញ្ចឹងពេលដែលយើងកើតលោភៈឬក៏កាមរាគៈចំពោះប្រពន្ធយើងឬក៏ប្តីយើងអស់ហ្នឹងយើងមិនមែនតែនយើងត្រេកអរនឹងរូបារម្មណ៍របស់គាត់មែនទេត្រេកអរនឹងចាលោកគ្រូសំឡេងគាត់ត្រេកអរនឹងអីទៀតក្លិនគាត់ចឹងអត់ទេចតែាប៉ុនយើងត្រេកអរនឹងអាហ្នឹងតាតែដល់ពេលយើងមើលជា the whole ទៅយើងថាយើងស្រឡាញ់គាត់យល់ទេយើងទៅចស្ារឡាញ់ body ទាំងមូលនោះរូបរាងកាយទាំងមូលនោះតែប៉ះអត់ទេរូបារម្មណ៍ដែលឃើញគាត់រូបារម្មណ៍របស់គាត់សតិរម្មណ៍កន្ធារម្មណ៍រសារម្មណ៍ដែលអាស្រ័យនឹងបុគ្គលកបុគ្គលខនោះតាតែយើងសន្មតថាជាបុគ្គលកបុគ្គលខទៅតាមពិតជារូបារម្មណ៍សតិរម្មណ៍កន្ធារម្មណ៍រសារម្មណ៍ផតពីរម្មណ៍ណាតែយើងវាអត់យល់អាហ្នឹងដល់អញ្ចឹងទៅអាពាក់ព័ន្ធនឹងប្តីយើងពាក់ព័ន្ធនឹងនេះយើងនិយាយថាមិនមានរាគៈអីទេមែនទេទោះបីមានចំពោះបុគ្គលលតេសន្មតអាបុគ្គលលតេអាប្តីយើងអីពាក្យសន្មតតែហ្នឹងតែបរមត្ថពិតគឺរូបារម្មណ៍សតិរម្មណ៍កន្ធារម្មណ៍រសារម្មណ៍យល់អត់ទេចាលោកគ្រូចាលោកគ្រូចានឹងយល់មែនតើគ្រប់គ្នានេះចាចាលយោកល់យល់យល់លោកគ្រូចឹងស្រឡាញ់ប្តីគេស្រឡាញ់ប្តីយើងមានខុសគ្នាអអត់ខុសទេលោកគ្រូដូចតែគ្នាលោកគ្រូ
đôi khi là đôi khi vậy ta đây công đa ta cái lại tại ra gì nhà bài lại ngọc cũng bài lại ngọc nó như vậy sao vô bình slide đây cái slide cái dương đôi khi anh mới luôn thú vậy tha rạm từng và môi nhóm đi dùng quỷ nó vô lại nữa lời ngoài sẽ lành đây bằng ấy nữa mình sẽ lành ấy cái mình chặt cà mà đi kia nó bị chụp đều rupa rong sạch tia rong nó còn nghe tia nhầm rong dữ đã lên hả? là hãy cho sẽ lành đây bằng đây kia nữa mình sẽ lành đang đà bài sẽ không biết được mệt tại dương tôi sẵn mà thằng đi đây kia đi đây anh À, thế. Hãy subscribe cho Cái kênh Ghiền Mì này. Gõ để không bỏ lỡ những video hấp dẫn. Vô lại lại năng lực hô phòng bị cha nhà cái tôi nó mới như bị ngờ. Tại đợt về đợi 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 bò ra mắt vì anh em phải đây kia phải đây dương này mình nhé miền nào đấy Ở miền này. à Tại đấy cả mà công nhận. chế tạ đá công chế tạ đá thì anh phải đang ngọt chết rồi thì quay mình sẽ gọi bò ra mắt là toàn phiên này Vô lại là cô. toàn là cái mình hai đấy bạn nhân chơi ưu tiên ho trong trong chẳng vừa xa mình ưu tiên ho chẳng nhuông kịch ở đâu kịch kịch cho nó chẳng chẳng ở đâu thì quả cho nó chẳng chẳng của nhuông ai kịch thắng nó người cột kia rương cô mình kịch ở chứ nè hình sơ miền từ bị chào là na đó rương chẳng chẳng bị chỉ rương xong mạnh bình bị chỉ rương chân là thế bằng À, kẹt chân chôn cất khoa là cụ bằng kẹt đang tha slide spam mấy con ấy nó slide đang đang này đang á đang á là cụ cảm mày nhá từng đang máy này đang ngay là cụ đây cái hai ta soi ở rom ca mà quân tầng phạm nó tin chẳng nhỉ chọn đôi ca mà quân tầng phạm chẳng mà nó không bị nấy từ trong cái lại mà cái lại trong bị click cái lại vậy còn là thọp chạm báo tha ba an nhạt tha oi lui nữa ở vị cua đó sạm mặt nạ rồi cả hạ phần nạ rồi hạ ra nhẹ nữa miền thằng phạm đang cua đó sao mà nát miền này tha an ở nhà Prasama Sampot an nhà tha ca mà quân pram đang cua đó sao mà nát tại mà đòn tư dù là này đó cua thua bảo ông không phải chưa nhặt này xem nó nằm bay ới cầm chặt bằng nơi ca mà quân pram đang chia thằng đào hay về sân an nhà đại lộ thừa rừng chẳng bán bà con đừng lôi cạn đừng việc căn tòa ba à. pra tam cái đấy miền này tha bỏ an Cảm nhát ao ca mà con pram nó cua rồi mong tới chào vô nữa bọn thế nào bạn kết mình chẳng à đấy kết bài chưa lục cấy biết cái miền à à nó bỏ đây kịp ra
ប្រើអញ្ចឹងអាកហបណៈអាលុយកាក់អាស្អីស្អីទាំងអស់ដែលយើងខំប្រឹងគឺដើម្បីសម្រួលកាមគុណ5ហ្នឹងខំប្រឹងទៅប្រមាណដើម្បីសម្រួលកាមគុណ5គ្រូកម្មគុណប្រាប់មានអីខ្លះចောက်រូបសំឡេងក្លិនរសផលតពៈហ្នឹងគេហៅកាមគុណ5រូបារម្មណ៍ហ្នឹងរូបដែលវាយមើលឃើញសំឡេងក្លិនរសផលតពៈហ្នឹងកាមគុណ5អីមានអ្នកស្គាល់កាមគុណ5ទៀតអាចកុំមានព្រមទៅនឹងគ្រូញ៉ាំតាំងទៅអត់ដឹងអានឹងគេហៅម្យ៉ាងគេហៅវត្ថុកាមទីតាំងឲ្យកើតកាមអកលេសគេហៅវត្ថុកាមគង់សើដូចស្ងាត់ស្ងាត់ចឹងចង់ភ័យហ្នឹងសើមិនមានអ្នកមកថាខ្ញុំនៅគាត់ថាធុញណាលោកគ្រូបរៀនមកស្រូងគាត់ទៅពីញ៉ាយគ្នាគាត់និយាយដូចចង់ត្រូវយ៉ាងណាខ្ញុំថាខ្ញុំធុញដែរហ្នឹងតែម្ល៉េះធ្វើម៉េចចេះចាប់ដើមតិចទេចេះញ៉ាយគ្នាទៅតាមរូលចឹងទៅនិយាយទាំងគ្រូទាំងសិស្សគាត់ឃើញតវ៉ាគ្នាញ៉ាយគាត់ថាញ៉ាយគ្នាមកដល់មិនដែរស្គាល់មុខសោះមកដល់លុត100%មកគាត់ថាបរិញ្ញនៅលើក្តារខៀនវិញឯងទៅឈរបាំងអសគេរកគេមើលមិនឃើញអាគ្នាមានពេលវេលាខ្លីអាណាតដឹងខ្ញុំបាត់មាត់ខ្ញុំថានឹកនឹងចិត្តហ្នឹងអាណាតដឹងអ៊ំឯងពេលវេលាខ្លីគ្នានេះឆ្លៀតរៀនផងឆ្លៀតធ្វើការផងអ្នកមិនដឹងឯងទៅឈរបាំងអសទៀតអ្នកនៅអាមេរិកនេះក៏អត់ដឹងអាចូល Zoom ចូលអីនេះច្រើនណាស់ចូលមើល YouTube ក៏រៀនដូចញោមថាបកគ្រៀនបកណ្ណកាប៉ះអីមើលនឹងដល់វាលោតអីមកមើលនឹងដល់អញ្ចឹងគាត់ចង់រៀនតាមលំដាប់រៀនឲ្យកើតនឹងក៏អត់ចេះចុចអា YouTube អាមេរៀនហ្នឹងបងគូលេនអត់មកអាមេរិកអត់ជួយបរៀនពួកគាត់ចាំយើងធ្វើវីដេអូមួយពីវិធីចូលតែម្ដងទៅលោកគ្រូចាំខ្ញុំឆាប់ធ្វើនុហានហាមញ៉ាយញ៉ាយគ្នាក្នុងហ្នឹងហ្មងឯងកុំញ៉ាយញ៉ាយឯងមាត់ឮឮជាងៀគនេដាក់ក្មេងខ្ញុំឲ្យអីតាឲ្យមើលនឹងចាស់ចាស់នឹងណាគេនេះឲ្យឆែតចូលក្នុងក្រុមណាលោកគ្រូចូលកំដងឃើញបញ្ជូនសមាជិកថ្មីចូលមក screenshot ទៅគាត់មកផ្លែគាត់ចេះប្រើហ្នឹងទាំងយល់ពីអស់ហ្នឹងណាខ្ញុំទៅមុខទៀតតើពេលលក្ខណៈរសៈលក្ខណៈហ្នឹងគឺគ្រឿងសម្គាល់រសៈតួនាទីអញ្ចឹងទៅសេមកដដែលដដែលនេះលើកដដែលហើយបានពលុបពយល់ថាអកុសលចិត្តបាទទាំងឡាយអកុសលចិត្តបាទសំដៅក្នុងទីនេះមានន័យថាអកុសលចិត្តនឹងឧបាទៈហ្នឹងគឺចេតសិកដែលកើតជាមួយអកុសលចិត្តបាទទាំងឡាយដែលប្រកបដោយនិវរណធម៌ដ៏សេសពីថេរមិទ្ធៈនិងឧទ្ធចៈនោះដោយតែបានពោលរួចមកហើយអានិវរណធម៌វានៅទៀតឯងមានកម្មឆន្ទៈមានអីចឹងទៅ
មែនទេដសេះពីធេនមធៈធេនមធៈណានាអ្នកកំចាប់ធេនមធៈញោមរៀនមកស្អីកំចាប់ធេនមធៈមកញើបងបងលោកតាជាស្អីជាសកត្រូវរបស់ម្មយន្តតតាាកាយបយងលៈហិតតាចិត្តយលលៈហិៈតតតាាហើយនឹងញោមកាយលហុតាចិត្តលហុតាកាយលហូតាចិត្តលហូតាមែនទេចាហើយឧទ្ធចៈស្អីអ្នកកំចាត់កាយកម្មឧញទ្តធាចៈចិត្បតសតកម្មិញតាបបសសុទ្ធិកាយបសតអូិបចិសត្តុទ្ធិបសបតិសុទ្ធិដល់នេះដល់ឥឡូវនេះនិវរណធម៌ដទៃនៅទៀតទេនិវរណធម៌ទាំងអស់មានមិនមាន5អញ្ចឹងមាន5ឬ6អញ្ចឹងនិវរណធម៌បើយើងនិយាយ5គេលើកមកតាមពិតនិវរណធម៌ទាំងអស់មាន6និវរណធម៌នោះគឺស្គាល់ពាក្យនិវរណធម៌បងកូលេនវันทอปอดแผลท่าทัวเรียเรียงបាទគាត់ដែលជាគ្រឿងរារាំងដល់កុសលធម៌អញ្ចឹងពេលបងឯងកាមកើតកាមឆន្ទៈហ្នឹងស្រឡាញ់គ្នាស្រីប្រុសការស្របច្បាប់ក្តីមិនស្របច្បាប់ក្តីហ្នឹងគឺរារាំងនៅអកុសលហ៎រារាំងនៅកុសលហ៎រារាំងលោកគ្រូពេលដែលយើងកើតកាមឆន្ទៈហ្នឹងមានតម្រេកត្រេកត្រអាលក្នុងរឿងកាមគុណទាំងអស់រឿងរូបារម្មណ៍សតិរម្មណ៍កន្ធារម្មណ៍ណាសួរថាយើងមានឱកាសកសលកើតទេអត់ទេលោកគ្រូអកុសលកើតលោកគ្រូប្រើពាក្យថារារាំងយល់នៅញោមចូលហើយសត្វលោកទាំងអស់ដែលនៅក្នុងប្រទេសរីកចម្រើនក្តីមិនរីកចម្រើនក្តីធ្វើតែរឿងហ្នឹងអត់ទេបើតែរឿងណាលោកគ្រូអើលោកគ្រូយ៉ាងហើយអាហ្នឹងគេហៅថា five hindrances មានន័យថាកាមគុណ5កាមគុណ5ដែលសន្ទោសច្រឡំនិវរណធម៌5បងគូលេនស្គាល់ពាក្យ hindrance ណាតែបងថាផ្លេចបាត់ CE ប្រហែលលោកគ្រូគាត់ហើយអត្តន័យវិញបងអត្តន័យអត់បងថាបងគូលេអានេះគ្រឿងខ្លាញ់ហ្នឹងលោកគ្រូនឹងឲ្យគេហៅនិវរណធម៌នោះអង់គ្លេសគេប្រែมันមានការរឿងរងមមក្នុងកុសលទាំងឡាយមានទាននិងសីលជាដើមទេណាមានសេចក្តីពោលស្ដាថាអកុសលធម៌ទាំងឡាយដែលមានកាមឆន្ទៈគេបញ្ជាក់ឲ្យទៀតថាកាមឆន្ទៈហ្នឹងអីគេតណ្ហាប្រកបជាប្រធានអាចនឹងមានភាពទន់ជ្រាយដោយជាប់ស្អិតក្នុងអារម្មណ៍ដោយពាក្យលោកពោលថាធូរពេកនិងទន់ជ្រាយអកុសលធម៌ទាំងឡាយណាដែលមានមានអ្នកជាដើមប្រកបជាប្រធានអាចនឹងមានការរឹងរូសតឹងរឹងនៅក្នុង
ការកាន់យកនៅអារម្មណ៍ដោយពាក្យលោកថាតឹងពេកនិងដាច់ព្រោះហេតុដូច្នោះទន់ជ្រាយពេកធ្វើអីកើតមែនទេដល់ពេលតឹងពេកដាច់ខឹងព្រោះហេតុដូច្នោះដូច្នេះធម៌ទាំងពីរប្រភេទនេះมันមានសភាពរឹងមាំគួរដល់កម្មក្នុងការកាន់យកនៅអារម្មណ៍ឡើយឧបមាដូចជាដុំមាសឬបន្ទះមាសកាលបើទន់ជ្រាយពេកឬរឹងពេកក៏មិនអាចគួរដល់ការយកទៅធ្វើជាចិញ្ចៀនឬកងដៃជាដើមឡើយមាសដែលត្រូវគេស្លហើយឬដុតហើយអាចយកទៅធ្វើជាគ្រឿងអលង្ការមានចិញ្ចៀនកងដៃជាដើមមានសេចក្តីឧបមាយ៉ាងណាសោភណធម៌ទាំងឡាយក៏មានសេចក្តីឧបមាយ៉ាងនោះដែរព្រោះថាមានសភាពរឹងមាំដល់កម្មទាំងឡាយជាកុសលទាំងនោះព្រោះมันមានភាពទន់ជ្រាយនឹងមិនរឹងជ្រុលក្នុងរូបារំជាដើមដោយមានការប្រកបនៃកាមឆន្ទៈនិវរណៈជាដើមទើបអេអានេះបាយដាក់ខាន់ណាទើបមែនទេបងចាលោកគ្រូបាយមិនដាក់ខាន់ទេអញ្ចឹងទើបកាយយកកម្មញ្ញតានិងចតកម្មញ្ញតាមានតួនាទីកំចាត់ឬជន់ឈ្លីនៅភាពមិនរឹងមាំដល់កម្មនៃក្រមចេតសិកនិងចិត្តទាំងឡាយក្នុងការងារជាកុសលមានទានសល់ជាដើមតានហ្នឹងបងគ្រប់គ្នាតានហ្នឹងកន្លែងហ្នឹងតោះលោកគ្រូលោកគ្រូខ្ញុំតបតឃើញដែរនៅកន្លែងតត្រមច្ឆតតាអត់មានផែលូតប្រយោគនៅក្នុងលក្ខណៈទីចតុកាំងប្រែលោកវាអត់មានផងលោកគ្រូមានតែបាលីគេថាលក្ខណៈទីចតុកៈហើយប្រែខ្មែរហើយពយលពីរស័ដោយលើកយកមកហ្មងចា៎ខ្ញុំទៅឃើញមុនហ្នឹងបាទអត់នេះប្រែលោកវាអក្រមចា៎ដល់ពេលមកមួយមួយពីជួយមានលូតពីជួយតាខុសមិនខុសហ្នឹងគាត់ណាខុសហ្វមចេខុះសសមំើរុលបគាត់អាចរកមើលឃើញតែខ្លាចគាត់ចេះមើលហិងយល់ណាយល់ទៅមកទៀតញោមញោមយល់ហើយបច្ចុប្បន្ននិងបន្ទាត់ថាអ្នកមែនអត្រូវទេបច្ចុប្បន្ននិងបន្ទាត់ថាសម្បត្តិបច្ចុប្បន្នណាមានអាការៈប្រកបឡើងដល់បញ្ញាយោគគៀវចោថាជាធម៌ដែលអាចកាន់យកនៅអារម្មណ៍យ៉ាងពេញលេញសម្បត្តិបច្ចុប្បន្នសម្បត្តិកាយចិត្តសមុដ្ឋានាមានកាយនិងចិត្តជាហេតុចិត្តកាមសមឆន្ទៈបច្ចនិកាជាបរិបក្ខនៃនិវរណធម៌ទាំងឡាយមានកម្មចិត្តជាដើម
មានអាការៈប្រកបឡើងដោយបញ្ញានិយោគាវចរថាជាធម៌ដែលការកាន់យកនៅអារម្មណ៍យ៉ាងពេញលេញដោយមិនមានសេសសល់ក្នុងភាពជាអ្នករឹងមាំដល់កាត់ក្នុងទីកាន់យកនៅអារម្មណ៍នោះនោះរូបកាយនោះនោះនោះចង់ថាកាន់យកអារម្មណ៍បានទាំងអស់សម្បត្តិនឹងដល់ព្រមហ៎រូបកាយក៏មានសភាពល្អសមគួរដល់កម្មជាកុសលព្រោះតែកម្មញ្ញតានោះឯងអីពយល់ចឹងនេះដូចតែប្រែទៀតតបកាយកម្មញ្ញតាណាញោមកាយបាគុញតាកាយបាគុញតាចិត្តបាគុញតតកាបាគុញតាវចនតៈបកកបកកហើយបងថតតបងបងតថតោបងគុណោយៈសាតេអានបអកីគុណោចាស់លោកគ្រូបងធីតាចាស់លោកគ្រូចាយអានចាស់លោកគ្រូ43 44កាយបាកញ្ញតាចិត្តបាកញ្ញតាវចនថាថាបកថាគុណណោយៈសាតេបកគុណណោប្រែថាគុណណោរីមានគតុែណគុណគុគុគុទៅអណានបល័យគុចាលោកគ្រូគុណោណាដល់ណារីគុណថាបកថាដល់ប្រសារយាសៈនៃប្រជុំធរណាអដ្ឋិមាននៅអិតិព្រោះហេតុដូច្នោះបកគុណោឈ្មោះថាបកគុណៈសត្ថាបកគុណៈប្រែថាមានគុណដល់ប្រសារសត្វតថាប្រែថាស្ទាត់ជំនាញក្នុងកិច្ចការនោះនោះសង្កេតកថាបកុណសៈភាវោបាកុញ្ញាំងប្រែថាភាវោរីហេតកើតបកុណសៈនៃភាពមានគុណដ៏ប្រសើរភាពស្ទាត់ជំនាញបកុញ្ញាំងឈ្មោះថាបាកុញ្ញៈបាកុញ្ញៈមេវៈបាកុញ្ញៈតាប្រែថាបាកុញ្ញាំងអេវៈរីបាកុញ្ញៈនោះឯងបាកុញ្ញតាគឺបាកុញ្ញតាកាយសៈបាកុញ្ញតាកាយបាកុញ្ញតាប្រែថាបាកុញ្ញតារីភាពស្ទាត់ជំនាញកាយសៈនៃកនៃប្រជុំចេតសៈកាយបាកុញ្ញតាឈ្មោះថាបាកុញ្ញតាភាពស្ទាត់ជំនាញនៃការប្រជុំចេតសៈចិត្តសៈបាកុញ្ញតាចិត្តបាកុញ្ញតាប្រែថាបាកុញ្ញតារីភាពស្ទាត់ជំនាញចិត្តសៈនៃប្រជុំចិត្តចិត្តបាកញ្ញតាឈ្មោះថាចិត្តបាកញ្ញតាភាពស្ទាត់ជំនាញនៃចិត្តបាកញ្ញតាកាយចិត្តៈកេលញ្ញៈកេលញ្ញកេលញ្ញៈសមលក្ខណាតសៈនំនំមន្តៈអ្នករក្សានិរាទីអ្នកវុបដ្ឋានាកាកាយចិត្តៈបតដ្ឋានាអសទ្ធិយៈបច្ចនិកាបាកញ្ញតាទាំងឡាយមានការញ៉ាំងភាពនៃកិរិយាឈឺនៃក្រមចេតសិកនិងចិត្តទាំងឡាយឲ្យស្ងប់ជាលក្ខណៈមានការជន់ឈ្លីនៅភាវៈនៃកិរិយាឈឺ
នោះជាតួនាទីមានអាការៈប្រកបឡើងដល់បញ្ញានៃយោគីវាចរដោយភាពនៃកិរិយាមិនមានរោគគឺកិលេសមានកាយនិងចិត្តជាហេតុចិត្តនិងជាសឹកសត្រូវនៃកិលេសទាំងឡាយដែលមានអសទ្ធិយៈជាប្រធានអគុណលោកគ្រូនៅជិតមកអស់បងចាលោកគ្រូបាកញ្ញតាឬបាកញ្ញតាទាំងឡាយកាយចិត្តកេលញ្ញសៈមណលក្ខណាមានការញាំងភាពនៃកិរិយាឈឺនៃក្រមចិត្តសឹកនិងចិត្តទាំងឡាយឲ្យស្ងប់ជាលក្ខណៈតាសៈនមត្តៈអ្នករក្សាមានការជន់ឈ្លីនៅភាវៈនៃកិរិយាឈឺនោះជាតួនាទីនិរាទីនៈវៈឧបធានាការមានអាការៈប្រកបឡើងដល់បញ្ញានៃយោគីវាចរដោយភាពនៃកិរិយាមិនមានរោគគឺកិលេសកាយចិត្តបតឋានាមានកាយនិងចិត្តជាហេតុចិត្តអសទ្ធិយៈបច្ចនិការជាសឹកសត្រូវនៃកិលេសទាំងឡាយដែលមានអសទ្ធិយៈជាប្រធានចាប់ឲ្យលោកគ្រូអរគុណលោកគ្រូហើយញុំយល់ពាក្យហ្នឹងយល់ពាក្យដែលអានមកនេះអត់ស្ទើរយល់បន្តិចលោកគ្រូវាមានកន្លែងខ្លះយល់កន្លែងខ្លះអត់យល់វាដាច់ដុំដុំលោកគ្រូទាំងពាក្យថាគុណោដើម្បីក្លាយជាបាគុញតាគេប្រាប្រពាក្យហ្នឹងវាមកពីពាក្យបាគុណៈហើយបាគុណៈហ្នឹងមកពីអីមកពីបកថាបូកនឹងគុណៈយល់ទេអឺអញ្ចឹងអបគុណៈហ្នឹងប្រែហ្មេចប្រែថាគុណគុណោរីគុណបកថាដល់ប្រសាអាហ្នឹងគេបគុណៈប្រែថាគុណដល់ប្រតាយសៈនៃប្រជុំធរណាគុណដល់ប្រសារបស់ធរណាមាននៅធរនោះឯងគេហៅថាបគុណៈប្រែថាធរមានគុណដល់ប្រសាបានណាធម៌ដែលមានគុណដល់ប្រសើរគេហៅថាបគុណៈសត្វថាបគុណៈប្រែថាមានគុណដល់ប្រសើរយើងប្រែថាម៉េចប្រែដោយសត្វតថៈសត្វតថៈនឹងប្រែថាម៉េចសត្វតប្រែថាសត្វមិនចឹងយល់អត្ថប្រែថាអត្ថន័យប្រែតាមអត្ថន័យសັບដើមតែដែលប្រែគេប្រែផ្សេងទៀតថាស្ទាត់ជំនាញក្នុងកិច្ចការងារនោះនោះបាគុណៈណាអានឹងប្រែដោយអីគេសង្កេតថាសង្កេតថាស្មើនឹងពាក្យថាវោហារថៈប្រែដោយមនុស្សសម្គាល់យល់ទេគេប្រែជាសັບដើមប្រែថាគុណដ៏ប្រសើរធម៌ដែលមានគុណដ៏ប្រសើរដល់ប្រែជាមនុស្សនិយាយគ្នាទូទៅគេហៅថាភាពស្ទាត់ជំនាញឬក៏ហៅថាធម៌ស្ទាត់ជំនាញយល់ណាអូលោកគ្រូយកលោកគ្រូយកយ៉ាងខ្ញុំចាំពាក្យសត្តដ្ឋៈមួយសត្តដ្ឋៈប្រែតាមពាក្យដើមគេ
Yeah. តោះសង្កេតថាតថានឹងប្រែថាឧទាហរណ៍ថាកិច្ចតិតិគូសត្វដែលចេះដើរហៅថាគូយល់ណាអានឹងប្រែតាមនេះគេសត្វតថាចុះមនុស្សហៅថាគូកើតដែរហៅគូកើតដែរអត់បានទេអត់ទេពេលខ្ញុំមកថាដល់ពេលសត្វជើង4មានស្នែងឧទាហរណ៍យ៉ាងចាត្រង់ទ្រាយចុងគេហៅថាគោអានោះគេហៅថានិយាយដោយសត្វតថនោះនិយាយដោយសង្កេតតថាមិនទេថាតែសត្វវាមកពីអ្នកចេះដើរសត្វដើមវាដូចគ្នាដែរសត្វវាមកពីបកុណៈបបុណគុណៈគុណៈប្រែគុណបកបនឹងមានអត្ថន័យថាបកថាភាសាតោះណាទៀតធម្មតាទៀតដែរលោកគ្រូអត់ជួយហើយពីណាជួយពយលអ៊ំស្រីនឹងបងអេបងបងថាតសួរអ៊ំសិនអ៊ំអត់យល់ของหน้าពីកន្លែងណាម៉ៅសកេតដ្ឋានឹងតង្កេតដ្ឋានឹងអាសតាំងគេនអ៊ំចាអ៊ំអត់ជលពីអត់យកពាក្យនឹងមិនដេញបាត់អ្នកគ្រូចាត់ការអអ៊្នំកគ្រូខ្ញុំអត់យកពាក្យនឹងចាមិញលោកគ្រូរៀបនេះហ៎គ្រូរៀបបញ្យល់ហ៎ខ្ញុំកាត់ទៅសឹងតែលោកគ្រូបាយខ្នងអាចណាដែអ្លនកគគ្េរូចសាត់ម្គាល់អាចដែលគេសន្មតវាជាអធិប្បាយយថាថាក៏បានគឺអាចអាចតាមគេសម្គាល់ដែលប្រែថាជាការស្ទាត់ជំនាញក្នុងកិច្ចការនោះនោះហ្នឹងគឺក្នុងន័យហ្នឹងដល់ពេលអាខាងលើដែលជាសត្វតថៈហ្នឹងគឺអាចរបស់សត្វហ្នឹងគឺត្រូវប្រែតាមពាក្យរបស់ពាក្យហ្នឹងតែម្ដងគឺប្រែថាមានគុណដ៏ប្រសើរតែអាពាក្យហ្នឹងដដែលបើប្រែដោយសង្កេតតថៈគេត្រូវប្រែថាស្ទាត់ជំនាញក្នុងកិច្ចការនោះនោះកិច្ចការនោះនឹងកិច្ចការជាកុសលណានោះនឹងអញ្ចឹងទៅហើយអាមានគុណដ៏ប្រសើរខាងលើនោះប្រហែលជាអាចអុំឆ្ងល់រឿងស្អីគេមកមានគុណដ៏ប្រសើរអីនៅនឹងបានកន្លែងនេះមានបច្ចៈបន្ថែមតាគុណនឹងមិនមែនឧបការៈអីណាអុំមិនមែចនាពិសកនឹងមានឧបការៈអីទេមានអានឹងខ្មែរច្រើនហៅថាគុណសម្បត្តិតែពាក្យថាគុណនឹងមិនមែនបែងខ្មែរយើងគឺទៅតែគុណសម្បត្តិផ្សេងគុណវិបត្តិផ្សេងអ្នកពាក្យគុណនឹងស្អីដែលមានណាអញ្ចឹងវាអាចប្រែពីនៅក្នុងពាក្យថាតកុណៈមួយម៉ាត់នៅក្នុងពាក្យតាកញ្ញតានឹងអ៊ំអ្នកគ្រូថាគុណស្អីដ៏មានមិនអ្វីដែលយើងមានពេលដែលយើងនិយាយពាក្យថាមានគុណដ៏ប្រសើរហ្នឹងប្រហែលជាអ្នកខ្លះអាចគិតថាមានគុណអីគេទៅជាពាក្យឧបការៈដូចថាទៅធ្វើគុណវិញពេលដែលខ្មែរយើងនិយាយឮសូរពាក្យមានគុណណាអ៊ំចាមានគុណកន្លែងហ្នឹងមិនមែនមានឧបការៈជួយអីមិនមែនអញ្ចឹងទេណាមានគុណសម្បត្តិដ៏ប្រសើរឬក៏ពេលហើយអាហ្នឹងប្រែជាសត្វតថាតែដល់ពេលប្រែយើងវាស្រាប់អត់បានតែបើប្រែដោយសង្កេតថាអាចថាមានគុណដ៏ប្រសើរហ្នឹងវាទៅជាប្រែថាស្ទាត់ជំនាញក្នុងកិច្ចការនោះនោះអ៊ំស្គាល់ពាក្យស្ទាត់ជំនាញនេះចាចេះធ្វើស្គកាាល់រងារហ្នឹង
chà chà chết thưa ca nghiên ờ nâng chà hả, cái ca chết nghiên nâng đọc lại nâng xây kế rồi sao ta sẽ trả cái ca chết nghiên nâng lại nâng xây kế à nung nung nâng cứ cái ca nghiên chia cổ xa lắm chết sắc nó cao nó không trồng sau bà nè chà chà đó là chẳng vô là cứ chụp cứ a ao ca nghiên chia cổ xa lắm thưa ca thôi mà ông mơ hô hai tăng thì cu môn môn màu miền chà chà khá rộp sẵn có tới lời thầy nạ mật thẻ à khá cứ có tới lời ốt tự chạy à khá hả môn năng môi tiết mụ tụ ta mình sẵn có tới lời phiệp rừng rụ cứ tật thể miền nè đó mà đó là cái này nó cứ châu đó bạc qua nhà ta nó cứ chia công chế chỉ chế sắc đài à chào vừa à cách ca nghe chia cổ sò nâng cao stop chung niên cái này nâng thấy chứ vậy chứ tới bậc ca mồ bậc ca thơ ca nghe chi cái sao ai thơ cao thổm thơ hai chà tuần chặt tuần tuần hai mình răng ru con ca thơ hai mình biến thay nạ mất thẻ chưa à thay nạ mất thẻ đại dương tai mảnh phiệp răng ít ngôn nó cứ đi spực spực ôi thổi ngược tới thơ ca chưa có sao là thổi nhá chà á lỡ nó cứ miên ca stop chuẩn đi ai thơ ca nghiên nâng đi cao từng đi ác thử bàn chà nên ca gọi nghiên nâng là cũng expert cũng đúng lệch không cả em, em chà expert tên là người mẹ chung ni anh ban tập tăng đang ấy anh luôn expert đi như mình đã chung ni anh lực rủ à. mẹ kêu xua lực rủ tha bây giờ phân năng ban tế Bán cả bán nhưng không nghe vừa lắm xong rồi kia con anh ông nội hệ xuống bịa nó nợ mới về tình không yêu vinh đã không thẹp tới không bây giờ là thay nó cứ không non khóc mà hay ông mày ai tôi ba là ông hai mẹ bàn tôi ta ba chắc này chà ở con này kêu nghe nghe ông mà môi sắp đai mà môi sắp xong là mất thì mẹ đau ông cho bịa mến cho bà bịa sẵn kẹt thạc thạc nó nghe bạch khoa về phê ông tới mục tiết à ở đây nhé snap bàn chà chà ở con lục rồi bà con nhận mail á bà con nhận ta anh chắc là việc bà con nhận đó nhưng phải là việc play store tụi này cứ bà con nhận ta này ấy nhé bà con nhận mail vậy đi bà con nhận ấy vậy đi bà con nhận nụ ấy bà con nhận ta cứ chỉ bà con nhận ta cứ phép store tụi này nhé ok kaya sa và cô nhà ta kaya và cô nhà ta và cô nhà ta đi tiếp do chúng đi kaya sa này của chúng chết sắc kaya của nhà ta mô thật kaya và cô nhà ta tiếp do chúng đi này và chúng chết sắc chất ta sắc và cô nhà ta chất tập của nhà ta được nhiều nhé đi tiếp do chúng đi này của chúng chết chất tập của nhà ta chúng ta chất tập của nhà ta tiếp do chúng đi này mơ là cái nạn của việc mình ba cô nhà ta để dân sanh mặt hai chế tự sắc nữa miên ca nhang thiệp này kể ra chữ này chế tự sắc năng chất tương lai ở ngọc thông ở đây ta vất biển mệnh chữ đôi dương chữ chữ ngư xong có lời chữ không biết chơi tròn nhà chế tự sắc năng việc à chế tự sắc đã chia a cơ sáu chia bậc phê chế tự sắc đã bị chữ việc vì ọt
thưa cài cài vô nữa Chà. Viêm miên mê rô. là Anh dữ ăn liệu sư nó xảy ra đi đó. kẹt. Đi chữa. Yêu là đấy miền này thà ạ sạch thoa bộ thoa đại chỉ ạ sạch thiê tăng lái nữa đại ạ miền sạch thiê nữa vì chỉ chủng ngư chẳng nhang kiếp chư bao viên á nay bởi chúng chê ta sắc nâng chất tăng lái nâng ao dễ ao bị ngọc miền ca tròn chli này sẽ phía vẹn này ca chư nốt chỉ tui này tí miền ạ ca đạp ca lăng đạp nhà này dù kia về cho đại phiếp này kỳ ra mình miền rốt cứ kể lại miền cai nâng chất chỉ hạt chật nâng chia sắc sạch trời nấy cái này tương lai đại miên sạch thiế đại miên ạ sạch thiệt chia bà thiền ạ sạch thiệt nâng cái kiếp ạ miên sạch thiế toán á ạ sạch thiệt thoa thoa đại ạ miên sạch thiế tại ạ miên sạch thiế nâng miên tăng ấy miên tăng ơ nâng ạ cái sao chia sạch tăng ơ nâng sạch là nâng ạ nâng tăng ơ sạch là mê rô cái sạch là phiệp miên dùng ngư ấy Chắc là thuốc đó này nó nghĩ là tập bôn nâng mỏ ngà chư nó là cụ bà ok anh hai có mê đâu đây mình nha trời mê mê đâu trời bà cô nhà ta đi bà cô nhà ta tặng lá cà dạ chặt tạ kỳ là nhà sầm ạ là cả na miền ca nhang phiệp này kỳ ra chư này cầm chết sắc này chất thằng lái ở ngọc chỉ là cái nào ta sẵn nằm mặt nẹ ra xá miến ca tròn xli nơi phía vẹn này kìa ra chư nụ thì tôi này tí ni ra tí nơi vẹn ốc bạc thàn là cá miến à ca rạp và ca lăng đọc vào nhà này dục kìa cho đời phiếp này kìa ra mình miến rô cử cái này ca dạy chất tạp tạp thàn á miến cai này chất chỉ hạ chất a sạc thị dạy bạc chân này cá chia sạc sạc trời này kìa lại thằng lái đời miến a sạc thị dạy chỉ bạc thiền lạ cái nạ ra sạc bà cô nhà ta đi bà cô nhà ta tăng lai ca dạy chất tạ kê la nhạc sâm ạ là cả nà miền ca nhàng phiếp này kỳ ra chư này krom chê tư sắc nâng chất tăng lai ao ngọc chỉ lạ cả nà ta sạ nâm mặt tình ra xa miền ca tròn chí lý nữ phía vẹn này kỳ ra chư nốt chỉ tu này tì ạ có sao chất tổ ba tăng lai đài miền a sát tì dạy chì và thiến miền ca ca lang hạ bầy đôi chì mình sóc sru nông ca căn dọc nở rong châm nay ạ sao vẫn ạ thoa tăng lai miền kỳ ra sóc sru sọt châm niên hông ông pơ lo nông nốt ព្រោះมันประกอบដោយកិលេសទាំងឡាយដែលមានអសត្តយៈជាប្រធាននឹងតែងតែកំចាត់នៅភាពឈឺมันសុខស្រួលនៃចិត្តនឹងចិត្តនឹងចិត្តសកទាំងឡាយក្នុងទីនេះពាក្យថាអសត្តយៈប្រែថាភាវៈនៃបុគ្គលមិនមានសទ្ធាបានដល់មិច្ឆាអូខេមិច្ឆាទិមោក្ខៈអូខេបានដល់អធិមោក្ខៈอาชาចติឹងมกันไม่ได้ด้วยค่ะมิจฉาทิมาคะนั่นคืออธิมาคะการรวมจมูกอากาศอยู่เลยนักเคยไม่เรียนการไปเรียนสัทธิให้เมียนสัทธิคลายคลายอ่ะผมบองบองนักเคยติดเต้อย่าบ้ามือปุ๊บปุ๊บเลยสุดท้ายเลยได้ด้วยผมก็เล่นจำโมโก้หน่อยโอ้จจำำติตดะติโกดเพลงจำคลังคลังอับจำแต่ไม่เรียนเนี่ยโกนจำบ้าน
Mà anh đâu vì con mà anh mà chỉ mê riêng, chắc tục mê riêng chỉ con mà anh mình tự. nhung chạm thả năng nơi chơi đại như sự nhung lục hồ vận tay mặt chạm từng bùa tê Mô ha bi rì dạ tay tay chẳng tê chăm tớ chăm chân ạ. Đây. Ta, chân vô lên nè. Thằng khăn mơ giờ phơi vô liền. Mơ giờ phơi nó vô làm non nữa. Đang khiếp này kể thì giá mình miền rồi. Bà vô lá Nhưng nhầm từ một anh tiết. nhưng khiếp này kể giá mình chơi này. Bà cho bà than là một tòa thàn. Niriyati na vẹ upatthana ka miên akara pakat. Lá đọc bà nhà này dục kỳ và cho đợi phiếp này kỳ mình rộ. Cứ kỳ lệ. Kaya chất tạp và tòa thàn á miên kai năng chất chỉ hạt chất. Asatiyat bà chân ika chỉ sạc sạc trở này. Kỳ lệ tương lai đại miên. Asatiyat chỉ vị thiền. Rup kai cái đấy có miên sự phiếp sọt cho miên khá nóng. Có sao nút, có bố tay cầm lắng này bà có nhà ta này. Để dương sọt cho miên phơ. Chết vị thi phơ tiên. Chạy vị thi đã sao sao lại nâng ngày sọt chấm điên nhá. Anh nâng được sao bà nhạc. Được sao ai ghét. Được sao bà của nhà ta này. Vô nữa. Rồi. Sao bà của nhà ta. Chào bác nhau. Chào bác nhau. Tôi là tiên nhau. Cho mình tầm một tiệm. Bạn phi chơi từ sao cả? Tiệm đã đấy nhau. Dù đó chơi xác định mà mê đến này. À, tầm một tiệm ở trong. Nè, đã chấm nó cũng sò môi ta. Bằng phẹt Sao? an mọi anh à, bạn ngồi đây đang ngồi đây An là lực bạn người đây. Dạ. Ca dự chịu cả tá chất tổ chịu cả tá và chân nạt thả ổ chịu cả xạ phía vô ổ chịu cả tá phía vô rí phía vẹ ủ trụ cả xạ nấy bồ câu nẹ tròn ủ trụ cả tá chmô thá ủ trụ cả tá ca dạ xạ ủ trụ cả tá ca dự trụ cả tá prai thá ủ trụ cả tá rí phía vẹ nấy bồ câu nẹ tròn ca dạ xạ nấy bồ chôm chê ta sật chất ta xạ ủ trụ cả tá chất tổ trụ cả tá prai thá ủ trụ cả tá rí phía vẹ nấy bồ câu nẹ tròn chất ta xạ nầy chất u trụ cả ta u u phô ca dịa chất ta ạ à, chẹo vẹ lẹ khả ná cao lệ cao cao chệ lẹ nị Cao mẹo đệ tẹ cao để lại chào ô đệ cái cao lành để lại chả
cao để lẹ nị mòn tẹ nẹ rẻ xá Nị mặt tà nẹ. Nị mòn nị tẹ ấy, mặt nị tẹ mặt nẹ tà nẹ. nị mặt tẹ nẹ rẻ xá ạ chệ ạ ô cái ọt bàn làm sao khi anh em ạ anh ấy chệ đi lục cụ đi Ba. à Tao so đi nó mà đã. ạ Ngo bị à chim. à so Khóc mê chơ đà à bằng tọn mưa. cho bong Anh đi anh là sạch chỗ. cho Nghĩa vai mưa ạ do chỗ chim khi mà chỗ. Anh đi khóc nè đai nhá. Vai mưa mấy cái đôi thế này. Đôi à. nhóm mơ khởi đôi kia xong tôi lúc đó à chị mẹ hạt tá ô bà thà ná cái dạ chất tạ bà tọt thà ná mẹ mẹ dì xa thê dạ bà bà chan này cả ô thật đòi mọi người lắm ô chú cà ta tàng lái ទាំងពីរមានភាវៈនៃកិរិយាត្រង់នៃប្រជុំចិត្តសឹងនិងចិត្តទាំងឡាយជាលក្ខណៈមានការជន់ឈ្លីនៅភាវៈនៃការវៀចវេរនៃកាយនិងចិត្តជាតួនាទីមានអាការៈប្រកបឡើងដល់បញ្ញារបស់យោគាវិចរដល់ភាពនៃកិរិយាមិនវៀចវេរមានកាយនិងចិត្តជាហេតុចិត្តជាសត្វសត្រូវនៃកិលេសទាំងឡាយដែលមានមាយានិងសាធិយៈជាប្រធានឧជុកតារីឧជុកតាទាំងឡាយឧបោទាំងពីរកាយចិត្តអដ្ឋអវជ្ជវៈអជ្ជវៈលក្អខជ្ជណាវៈអជ្ជវៈលក្ខណាមានភាវៈនៃកិរិយាត្រង់នៃប្រជុំចិត្តសឹងនិងចិត្តទាំងឡាយជាលក្ខណៈមានការជន់ឈ្លីនៅភាវៈនៃការវៀចវេរនៃកាយនិងចិត្តជាតួនាទីអដ្ឋមហតាឧបធានាមានអាការៈប្រកបឡើងដល់បញ្ញារបស់យោគាវិចរដោយភាពនៃកិរិយាមិនវិវេកាយចិត្តបទដ្ឋានាមានកាយនិងចិត្តជាហេតុចិត្តមេយាសាវទេយបច្ចៈអបច្ចន្អូខេបច្ចនិកាបច្ចនិកាជាសត្វសត្រូវនៃកិលេសទាំងឡាយដែលមានមាយានិងសានិងសាធេយៈជាប្រធានតទៀតឬក៏លក្ខណៈរសៈលក្ខណៈរសៈអុចតកបើាតែអានរួចយល់ឡើយទេអានរួចប៉ុណ្ណឹងយល់ខ្លះច្រោលោកគ្រូអមអត់ទេអត់ទរេោខ្ញុំទៀអតានទៀតមិញនឹងសុំទោសលោកគ្រូខ្ញុំអាឡែងមើលនៅខាងក្រោយខ្ញុំអត់ទាន់នឹងអាខ្ញុំកន្លែងហូអាកន្លែងនេះតិចមិនដែរអត់អីទេតែទាន់លោកគ្រូជើងរោយ៉ាប់ដែរ cancel support ជូនហោះទៅងាកនឹងបងមែនណាមិនសមណាសរោឯបងអង្គុយហើយណាបងអញគិតមើលឡើងវិញតិចច្បាស់ជិមានកន្លែងណាបងអញយល់ហើយនឹងមានកន្លែងណាដែលមិនអត់ទាន់យល់បើឯងកុំថាសរោជើលោកគ្រូអន់ចិត្តងាប់ឯងខំរៀអនូខេតែឥឡូវសំដូរវិញអត់សេរ៉ូទេ
Rồi khơi mà cái này nó ấp vô hay cái này nó vô Ở ba tê chứ. ập tê an dễ đuông tới chuyên về khá an khôn ai chẳng móc tơ mà ru chẳng nghe ọt ọt sạp bàn này bậc sạp kế an tam khối sạp bàn vậy vậy bậc Bài ta ăn ọt dơ ấy tê sầm lấy an vô giờ bàn đó. chả chả Bài ăn dơ sầm lấy ghê vô giờ đó mà. cho vô tầm lên ôn thì đa chia rộng về ôn an sạp bàn đây ở đây là cùng chơi nhóm tam toàn này cái này nhóm tam toàn này thấy Hay tam toan nó mì không dê sa tê dẹ nó ai kê bằng cái này bài nào tam toan là lấy viện mì dê nông sa tê dẹ nó ai kê mực sụt thử bà ai tiết sụt thật bằng mấy cái này nó bong bàn thao là xa vậy nè mì dê xa thay dạ nó mì bật dê than thật sợ quê thật à hả anh nói lấy chung mì dạ à phẩm bên cho miền sạc lấy cho miền này nhé cả bật bằng lẹ bằng tôi cũng học luôn này nhé nên Vậy sẽ bố mi gì vậy hả? bộ Số này ta là cũng bố thiệt. cả Mình mà bị bài sẽ ăn bố ấy. Bảo đi nhau mặt sẽ bố ấy. ở thế là miền Ừ, là quê miền lực là cư sở bạn bộ, miền mình sở sẽ bộ làm nhưng thật mình đắng lực phải nhóm nhóm đăng thành nhóm giả bộ con thì đa là bộ đấy nè hơ hia là thường hả hơ hia cha đang bạn chạy kia là thấy mọi bộ cái tầm nắng nếu mày nhóm riêng miền chủng niên ngay là cừu con thì đa thấy là ngôn ấy này còn là cái bị gì mà em bảo từ ngôn ấy mà cái này tinh liền cái chui lẹ băng cái này tiếc đó à tao coi tinh thương ra ngày thế thì ai lo nè vậy đừng cua nạ lo ai mà mà thôi ông đích định là ai và mình nạ cầm đòi đánh lo mày không sắp nữa mà sâu sâu lúc đầu đồng bay bật thô à đồng bay khuôn đẹp này thêm một chụp đẹp thêm một số ổn rồi soi cam quân cực chân vậy tại đâu mưa mà tên đó ở miền lúc cam mà đầu ở miền cam mà quân tình ông sáu vậy linh lúc đấy chứ lúc bạc lúc bên tâm bị chụp phân kìa rồi không có mà ca đây nè lỡ đâu ông đấy mà đồng bay thảm xưa hai lúc khủ tê rô nơi nồng mạch bực nhông khơi đàn này cái chuyên mà rô soi ca mà quân nơi sọc mày tao mới là ông nơi tiền trả tiền này thế quật mai thả tôi bắt ru nhau mày nè ông cha tia có tham biến nạn đây thuộc máy và đam mà thay chui rô rô ai mùi phong này ông rích cũng dễ dàng nhầm lực khơi hay có thả có thắm nè ông rích mi rôm toàn kia ông ấy miền nó bỏ lo thị nha tại nó lo cái dấu bát tao hay tôi có hỏi cái lục cùng Amaro phun áo nhá hay còn lại từ Vinh cơ thảo
អូនអើយកន្លែងរកដៃគូពីនោះមកហ្មងទៅនៅនេះតែមានល្អតិចយកហើយឬមិនទៅមានរបស់ល្អទេអ៊ំស្រីម្នាក់បងភាក់មកយាយបាត់សូននៅបងបាត់ហើយបាត់ហើយបងមាមនានសួរតិចធ្វើហើយបានមកបងសួរឲ្យចំកលឹះសោះហ្នឹងចាអរគុណឲ្យបគេងឡភ្ើយលេចជួយរំលឹកបងតាអ៊ុជូកាសៈភាអរវគុោណអាភាវោហ្នឹងគឺតាអាពាកតាបច្ច័យដែលចុះមកហ្នឹងប្រែថាភាវៈហេតុកើតនេះបុគ្គលអ្នកត្រង់ដោយសារមានអាធាតចេតសិកនឹងឯងទៅនៅក្នុងហ្នឹងគេហៅថាចេតសិកដែលជាហេតុកើតនៃមនុស្សត្រង់យល់ទេចឹងគេហៅវាថាឧជុកតាចេតសិកហ្នឹងត្រូវបានគេហៅវាថាឧជុកតាដោយសារវាចេតសិកនឹងឯងវាធ្វើឲ្យមនុស្សនឹងវាត្រង់យល់ទេយកាល់យលោកសឧជុកតាប្រែថាឧជុកតារីភាវៈនៃបុគ្គលអ្នកត្រង់កាយសៈនៃប្រជុំចេតសិកអាប្រជុំចេតសិកបុគ្គលនឹងគេហៅថាបុគ្គលអ្នកត្រង់ណាភាពជាអ្នកត្រង់ណានៃប្រជុំចេតសិកឈ្មោះថាកាយុកតាកាយុជុកតានិយាយស្រួលស្រាប់ថាចេតសិកនឹងចូលទៅធ្វើឲ្យចេតសិកដទៃនឹងត្រង់ដែរចឹងមកគេហៅចេតសិកហ្នឹងកាយុជុកតាហើយចិត្តតសៈជុកតាមានចេតសិកហ្នឹងឯងទើបធ្វើឲ្យចិត្តហ្នឹងវាត្រង់ចឹងមកគេអាចឈ្មោះវាថាចិត្តតជុកតារឿងលើគោចឹងហើយដល់ពេលនេះលក្ខណៈរបស់វាគ្រឿងសម្គាល់របស់វាអាទាំងពីរហ្នឹងវាមានលក្ខណៈធ្វើឲ្យកាយនិងចិត្តហ្នឹងត្រង់មិនវិចវេត្រង់កាយចិត្តមិនអង្គុយកោងនឹងហៅថាមិនត្រង់ហ្នឹងណាអពពណ៌អាកាយហ្នឹងណាគឺប្រជុំចេតសិកខាងក្នុងនឹងវាត្រង់ហើយនឹងកាយហ្នឹងចិត្តហ្នឹងវាត្រង់ត្រង់ហ្នឹងមានន័យថាមិនមែនត្រង់ឆ្កើតទេត្រង់ហ្នឹងគឺត្រង់ក្នុងន័យថាវាសម្រួយទៅលើកុសលធម៌ទាំងអស់ហ្នឹងគេហៅវាត្រង់យល់ទេកោដលៈនិមត្តនៈរសាមានការជន់ឈ្លីនៅអីគេជន់ឈ្លីនៅអីគេនៅភាពវិវេនឹងជាទូនីតិចឹងសភាវៈនៃការវិវេដែលយើងវិវេនឹងស្អីអ្នកវិវេគឺអកុសលអកុសលនឹងគេគឺអកុសលទាំងឡាយទាំងអកុសលចេតសិកទាំងអស់ហ្នឹងអមីយាសាធិយៈហ្នឹងជារឹករបស់អកុសលហ្នឹងជាមោតរបស់អកុសលហ្នឹងជារកអត់ចាត្រឹកទចឹងីមកគេហៅវាលថាោកឧបកលេសគ្រឿងសៅមងរបស់កលេសហ្នឹងម៉ូតវាអាការៈវាអាចិមហតាឧបដ្ឋានាមានអីគេមានអាការៈប្រកបឡើងដល់បញ្ញាយោគាវិជ្ជាដោយភាពថាមិនវិវេទេធរណាដែលអត់វិវេធរនោះឯងគេហៅវាថាម៉េចឧជុកតាកាយយុជុកតាចិត្តឧជុកតាតើណាមានកាយនិងចិត្តជាហេតុចិត្តហើយវាជាសក្តិត្រូវនៃកិលេសទាំងឡាយដែលមានមាយានិងសាធយៈជាវិធានអាមាយានឹងមិនលាក់មិនបិទបាំងនៅទង្វើអាក្រក់របស់ខ្លួនយល់ទេនឹងគេហៅមាយាដល់សាធយៈនេះខ្លួនឯងអត់មានគុណវិសេសទេតែអួតគុណវិសេសឧទាហរណ៍គូណៈមកដល់អាមេរិកកាន់កាំងប្រាប់ញោមថាអូមកដល់នេះឃើញព្រៃច្រើនពេកពិចារណាទៅបានសម្រាប់ឈានបាត់ហើយ
Còn thoa năng miền đấy. Miền Ất đấy. đăng miền ở đây là cô ở thiên hạ. Ở đang miền đấy, đang ở đấy như vậy. Mà Thiên miền hạ thoa, miền kê. mờ. Mà mình căng thế. Mà mình căng nó phải rồi. À rộng cam một con đó. Đó mà đó mưa tới cam một con vì ạ. Ăn Vì thua có mà chất côn ta. vĩnh ăn bán cam côn ăn thua mà côn vĩnh rồi À. giờ sao chia rầm đại rồi. Mà hello từ đó sai ngày nên từ đó Florida tới hello bong Phẹt. đã có riêng trong ca mà quân ở chan chan Ủa còn uống sầm bán nữa còn hạ ơi tầm mát mát tớ. men men lâm lang cà phê hay năng ở đây sẽ cái cà phê Burger. không mà cái hay năng ở đây cái đồ nạt môi ấy. À, thế là cô tình nghĩa phần tay phần mày nó cho phần mày nó tầm dậy thang trong thề cả ở hụt thọ cá thiệt đó liền bay ngay cho cái lực đó ngay nâng sai khăn sai liền bay ngay cho cái Nó đấy ấy, mà Chẳng. con hỏi ra nữa em sao thưa cầm mấy chung tiền ra nó Hãy bán. à, đồ bé bãi chu lan luôn nhóm chi tôi nhóm đã tay xuống nhóm phô rõ ôi ôi thắng bàn thì na chu sài ôi ta nó hòm mà nên mất chi lan ôi ta nó bạc lan ấy thu bạc Bạc thử là nó còn lên đọc đọc pi đọc bay màu nó hỏi nó được không đọc mát tò mò đọc mà đỏ để thế rồi đọc mấy tới mát đời đọc ơi thì mát đang luôn vậy cái lấm chứ lên ọt chi quấn sáng nó cam chung bỏ kia đấy bỏ chi vẫn à hoa đây tao bằng máu mới rụng phơp chứ à chi lan bọc máu có mấy đời à ơi thì thật đang vậy chứ mình ba chị mình thử cam chung kia mà lúc hay chẳng là đấy. nhà nông phải hai rồi ta đôi mưa tới tình ông đại là hốt nhom em học pi chương đi chi không sọc pi chương đi được ở tại lẽ ở đây nhà mau pi corre đi ra lẽ nó lẽ Nhóm với chừng rãi là tru tới phliêng máu phliêng lẹ ơi đây cái lọc phri mũi má tiệt đẹp à chân hoa chừng rãi lục vụ tờ la gọi tha chấm lấy lục ru máu dùn hoa chanh môn máu à kia xanh xanh là sống đấy kia dùn hoa chẳng đi lê là hốt đây là ru mà đó chanh môn máu còn còn mới tới chả hoa chanh môn máu kẻ ngó máu lươn lươn đấy là không mà dùn hoa sao mà kia mình xanh thẹn là cũ màu muốn nó coi chừng này coi chừng delay đi lại lê mãn mà máu chiên chả mới nhau mà đâu mới đi lê đấy đó Uchukata ri Uchukata tàng lai upho tàng pi kaya chất ta achiva lakana miên thi vẹn này kỳ ra trong này chết sắc năng chất chỉ tàng lai chỉ lạc nạ cao đề lạc nằm mặt tàng nạ ra xá miên ca chọn chli nằm phi vẹn này ca vít vế này kai năng chất chỉ tư nằm tì achim hạ ta upatana miên a ca rạp và ca lạc nạp nhà dị cụ kia về chọn đòi phiếp này kỳ ra mình vít vế kaya chất ta upatana miên kai năng chất chỉ hạ chất មីយាសាធិយៈបច្ចនិកាជាសក្តិត្រូវនៃកិលេសទាំងឡាយមានមីយានិងសាធិយៈជាប្រធានលក្ខណៈរសៈអញ្ចឹងលក្ខណៈគឺសម្ដែងថាមានភាវៈនៃកិរិយាត្រង់នៃចេតសិកនិងចិត្តជាលក្ខណៈ
ហើយជាន់ឈ្លីមានការជាន់ឈ្លីជាតួនាទីណាមាយាតែងបិទបាំងនៅទោសដែលមាននៅក្នុងខ្លួនធ្វើហាក់បីដូចជាមិនមានទោសចំណែកឯសាធិយៈតែងតែធ្វើហាក់បីដូចជាខ្លួនមានគុណតែដោយពិតទៅគុណនោះមិនមាននៅក្នុងខ្លួនឡើយទាំងពីរនេះឯងគឺជាតួមិនត្រង់ណាដែលអង្គធម៌បានដល់អកុសលចិត្តបាទដែលមានតណ្ហាជាប្រធានណាតណ្ហាយើងធ្វើការអញ្ចឹងកាច់រឹកកាច់រៀងហ្នឹងញោមកាច់អត់ទេគុំបងថានេះធ្លាប់កាច់រៀងហ្នឹងធ្លាប់តាលោកគុំហើយក៏មាននចៅឹងកប្រាទេចេតាមានតាន់មកធ្លាប់ហើយមិនតាន់ថាអត់ហើយនឹងមិននឹងទីណាយ៉ាគឺឈួតខ្ញុំស្មានខ្ញុំស្មានបងថានអាចចេះកាច់រៀងខ្ញុំដែរឃើញមកឯងឡើងរាំមកម្ដងហ្នឹងចឹងខ្ញុំកាច់រៀងរឿងផ្សេងរបស់ខ្ញុំនោះបានបងថាឯងកាច់រៀងតែរឿងរាំមានញោមណាអត់កាច់រៀងមានអីនេះអត់មានផងអត់មានអត់កបាច់ាទទេកាច់គ្រប់គ្នាលោកយ៉ាបងបងណាបងសម្រេចមែនអ្នកនិយាយមិញពីណាគេខ្ញុំលោកគ្រូយ៉ាអត់មានអត់កាច់តែខ្ញុំឯងលោកគ្រូអើបងសម្រេចអត់កាច់រៀងទេកាច់តើលោកគ្រូបងកាច់រៀងមិញលោកគ្រូឃើញយ៉ាបងចេះកាច់រៀងដែរស្អីស្អាតចឹងចេះកាច់រៀងទៀតបងលោកគ្រូអត់សួរកូនសិស្សប្រុសផងសួរតែកូនសិស្សស្រីពីកូនសិស្សប្រុសគាត់ច្រឡំថាគាត់អត់ចេះកាច់រៀងទៅកាច់ណរាៀងហ្នឹងមកន័យថាមិនមើលលោកគ្រូនៃធរហ្នឹងចំប៉ណ្ណឹងអត់ដឹងកាច់រៀងមិនចិត្តកំពុងរៀនហ្នឹងអីគេបងនិអយានាមើលមកកាច់រៀងអត់ទេបងនិយាអូអាហ្នឹងតើនិយាវិញមិនមែនយើងឈរកាច់រៀងអត់ផតែចោលអញ្ចឹងមកខ្ញុំសួរហ្នឹងបងថាចាលោកគ្រូចាអឺហើយបាយមានកាច់រៀងចឹងអត់ទេបងសម្រេចមានមាយាអត់ទេបាយមានតាមានតែយ៉អាត់ពីចាលោកគ្រូអោខ្ញុំឃើញមកឯងអត់ទៅរៀនធរអត់មិនលោកគ្រូអណៈកំពុងរៀនធរបាយអត់មានទេមានទៀតហ្នឹងហើយនៅថែពាក្យចុងក្រោយអត់មានពីកាលឥឡូវលោកគ្រូរកឃើញបាត់អត់មានពេលរៀនធម៌ទេមកប្រាប់ថាមានហើយអត់ទេលោកគ្រូចុងពេលរៀនធម៌ហ្នឹងឯងមានកាយរៀងទៀតចុះអូនទីដាពេលលោកគ្រូសំឡុតច្រើនទៅអឺថាយល់បដហើយយ៉ាយ៉ាអើចេញមកឥឡូវចេញបដាបដាឲ្យលោកគ្រូអើអីនិយាយប្រោយមកស៊ីឡាយសុំតមកមិនគិតមកក្រត់តនក្រត់អស់ចេញចេញរឿងប៉ាត់តែឃើញហើយលោកគ្រូមករៀនធម៌ក៏មានមយាសាធិយៈដែរ
vơ tới lục kru vinh mớ ខ្ញlục ុំមាននិkru យាយថាlục ថាយកkruពេលបរៀនអីខ្លែងឡាំខ្លែងខ្លះខ្ញុំមិនចេះខ្ញុំធ្វើបើខ្ញុំបាក់យល់វែងអញ្ចឹងអញ្ចឹងអាចនឹងយល់មកចេះពេលតែពេលគ្រណូាចលេោះកហគ្រិូតយល់លោកគ្រូហៅមកបន្ថោនពន្យល់ម្ដងហើយមែនទេបងមែនចឹងទេគឺការគាត់ជារិញពេកប៉ុណ្ណឹងយល់គាត់ហៅខ្ញុំម្ដងអីទេអានេះមិនកាច់រៀងដែរកាច់រៀងដែរនឹងអាជ្រេងជ្រេងវាទៅនឹងទៅពេកហ្នឹងមិនអាកសលដែរបងមិនថាបងឯងកាន់ជើងគ្រូឥឡូវគ្រូដាក់មអកត់ហើយអូមអែត់នដឹងថាទកាលេរៀនកាលរៀនទៅដល់ណាបងថោចាំមកខ្ញុំមានព្រះអគង្គូមកអង្សគង្រៀសន័យផតងាលោកគ្រូមសែនង្ស័យទៅនៅអាមេរិកហ្នឹងប្រហែលជាទើសច្រើនមើលតាមរូបថតមកដូចអត់សូវសប្បាយចិត្តសោះមើលទៅដូចគេចាប់បង្ខំធម្មតាទេបងបលេងស្ដីឲ្យលោកគ្រូសរស្អីណាបរៀនកិត្តវិញ្ញាគ្នាហើយអីគេបរៀននៅផ្ទាល់បានក្រាធានអញ្ចឹងតអស់រូបឡៃអញ្ចឹងអាបរៀននៅកន្លែងក៏តអាបរៀននៅ Zoom ក៏តហើយចាំការមកលោកគ្រូទៅធយម្មើងតលាោហឡៅាគ្រពូេកចទៅេហញើយយើងរៀនកុំលោឡាទៅនៅស្ងៀមស្ងៀមស្ដាប់គ្រូហ្នឹងហើយស្ងៀមពេកហ្នឹងមកគ្រូភ័យហ្នឹងហើយហ្នឹងឃើញគ្រូអារម្មណ៍មិនល្អដោយសារពួកយើងស្ងៀមនេះសួរអីក៏មិនឆ្លើយយល់អត់ក៏មិនមាត់អញ្ចឹងវាទៅជាថ្នាក់ស្ងាត់ឈឹងវាមានខ្លះអីខ្លះចឹងទៅណាមិនមែនថ្នាក់ព្រះរហន្តទេណាថ្នាក់បឋមជនណាមកមកកន្លែងហថាើអយត់ចយូលល់ផងដែរโอเคឥឡូវតោះទៅមុខទៀតចំណែកឯសវនធម៌ទាំងឡាយវិញមានកំចាត់បង់នៅភាពវិវេដោយភាពព្រៀងត្រង់ព្រោះមិនប្រកបដោយមាយានិងសាថ័យយៈនោះទេគឺអត់មានមាយាសាថ័យយៈនៅក្នុងនឹងទេកុសលធម៌កើតបច្ចុប្បដ្ឋាននិងបន្តដ្ឋានអចិមហតាឧបដ្ឋានៈមានអាការៈប្រកបឡើងដោយបញ្ញានៃយោគីវចរដោយភាពនៃកិរិយាមិនវិវេកាយចិត្តបន្តដ្ឋានៈមានកាយនិងចិត្តជាហេតុចិត្តមាយាសាថយៈបច្ចនិកាតាមពិតមាយាណាតែក្នុងគាថាគេដាក់មយាដោយសារមយាហ្នឹងវាពាក់ព័ន្ធនឹងបាបរបស់គេថាហ្នឹងតែដល់ពេលយើងប្រែដាក់មយាចោះព្រោះវាលែងមានបាបអីកន្លែងហ្នឹងដកគេរះសវាដើម្បីអានទៅវាត្រូវនេះវាមយាសាធយៈបច្ចនិកាជាសឹកសត្រូវនៃកិលេសទាំងឡាយដែលមានមយានិងសាធយៈជាប្រធានរូបកាយមានអាការៈក៏ទៀងត្រង់បានដែរព្រោះកម្លាំងនៃឧជុគតានោះដល់ពេលយើងរៀនទៅយើងយល់សភាវៈមួយមួយវាធ្វើការមិន
Mau mà nó đo mau á. Mơ bay bạc cả thì mà mau sao trong chỗ to vì mau nó hai mày mình na riêng đấy. khổ dục mánh nhông ăn miên khơi tà lẻ linh thạc xa phỏng hối xẹp ta khơi record màu nhưng mà ban tà tua linh tên này là cũ nhưng mà đăng này là cũ ba rủ mới dục mà nhé hãy bong bong cho Đang riêng vô thật cam rồi. na tử nhóm chùa lạc bán nhé tôi dụng mạnh nhóm chùa lạc bán phòng bong bong miên nhóm khơi khơi linh record là linh rủ dùng cho bán phòng lệ mà đa ta chẳng hả nhóm dạ ngắt mà khơi miên cả là nhà bán tôi phòng là còn đa dùng ta cửa bán nhưng mặt ban tập tôi nhóm cha mơ lá tẹt khơi miến đặt tên tích sạp khơi record chỗ lời lúc đây cụ cho riêng và to lời mẹn đấy mẹ mau mà mau mua chế ở vâng. mau bồng buổi sam pram lúc cụ ở lúc cụ nên nó mau bồng pel sam pram rồi kì Vâng là vâng chào anh vâng chào anh vâng sao sao à chẳng phải đang sẵn đấy chả Alo cụ ta hộp burger. cà phê cà Mai đang đồn phê ăn. nhóm màu nít score crop mà sao thông heo vậy tiền có bạn mà nhóm với sao tiền có Cô phụ hộ y snack y nhắm xe từ lúc cụ. được rồi nè score crop nè bởi cái đạn máu Rồi đã score mày. crop lại là crew chết score cho đã score crop nè score crop mà. Nên đến chờ trăm tàu bên trăm nhóm ở này ở à, cái miền từ snack bar kia của mẹ energy kia phần đa lúc của bà xã ấy ở cả xã ấy cả À, đấy thích sẽ yêu thì ca đấy không chả gì lên ở ca chỗ tam lên nhé với bài nhóm kiểu này ăn ca tam seafood đây ở đây đây này được không đây có ba này ok công score nhưng p công bị mà chê sugar phê cream cũ à ni tá nhóm đây ni đai nằng nơi ni nhóm tây nhà ni snack bar cái ở hà nội cái smap chân nua à ha bê thay dây đai bên đai nằng chỉ lệ khẩn nạ smap protein smap energy nằng nó còn còn từ ruột chiên vitamin chở ở phê chăm chăm nhóm tinh tục là hai ấy là cụ xã mà hai bà dân thì anh ấy cho chất ai đi số lấy trăm đã vô tới khá tới rồi vậy luôn tới công thầy mơ tầm miệt nè đi tới cái hướng nhau Utte yokalita to sa puttu kamatu tang mamang thomme yokalita to sa thommo kamatu tang mamang sankhe yo kalita to sa sankho kamatu tang mamang Nhóm con trăn được không chấm đèn đi nhóm chưa nhóm tôi con đồ con lộc